ទីបំផុតដំណើរកម្សាន្តដែលខ្ញុំបានផ្លានចាប់តាំងពីពាក់កណ្ដាលឆ្នាំក៏លេចចេញជារូបរាងឡើងគឺការធ្វើដំណើរកម្សាន្តទៅកាន់វាលវែងនិងភ្នំ1005ទ្រីបលើកនេះដែរគឺមានរយៈពេល4យប់និង5ថ្ងៃដែលខ្ញុំនឹងបន្តដំណើរទៅកាន់ខេត្តប៉ៃលិននិងបាត់ដំបងផងដែរដែលជាខេត្តកំណើតរបស់ខ្ញុំហើយថ្ងៃនេះដែរខ្ញុំងើបរៀងលឿនបន្តិចដើម្បីរៀបចំអីវ៉ាន់ហើយក៏បានចាក់ចេញពីផ្ទះនៅម៉ោង6ព្រឹកដោយសារតែផ្លូវមានចម្ងាយឆ្ងាយហើយយើងចេញដំណើររៀងយឺតផងចឹងយើងអត់បានញ៉ាំអីពេលព្រឹកនោះទេគ្រាន់តែចូល PTT ឲ្យដៃគូរបស់ខ្ញុំក៏ទិញកាហ្វេផឹកបន្តិចពួកយើងបានរៀបចំទុកជាមុននៅរឿងជាច្រើនសម្រាប់ដំណើរកម្សាន្តលើកនេះប៉ុន្តែជាអកុសលអីនៅមុនថ្ងៃចេញដំណើរមួយថ្ងៃនោះគឺខ្ញុំមានអាការៈដូចជាឈឺកហើយនឹងផ្ដាសាយប៉ុន្តែដូចជាមិនមានអ្វីធ្ងន់ធ្ងរទេដោយសារតែពួកយើងបានត្រៀមខ្លួនជាស្រេចសម្រាប់បញ្ហាបែបនេះដោយសារតែថ្ងៃដែលយើងធ្វើដំណើរទៅហ្នឹងគឺជិតដល់ថ្ងៃពិធីបុណ្យភ្ជុំបិណ្ឌអញ្ចឹងចរាចរណ៍នៅតាមដងផ្លូវមានភាពមមាញឹកយ៉ាងខ្លាំងដោយសារតែបងប្អូនយើងមានទាំងឡាននិងម៉ូតូក៏ធ្វើដំណើរទៅកាន់ស្រុកកំណើតដែរអញ្ចឹងធ្វើឲ្យការជិះម៉ូតូរបស់យើងហ្នឹងវារៀងយឺតបន្តិចការបើកបររបស់យើងក្នុងពេលមមាញឹកបែបនេះត្រូវប្រុងប្រយ័ត្នឲ្យបានខ្ពស់ដោយសារតែនៅតាមផ្លូវខ្ញុំបានឃើញមានគ្រោះថ្នាក់ចរាចរណ៍មួយប៉ុន្តែមើលទៅគាត់ដូចជាមិនធ្ងន់ធ្ងរទេទោះបីពិធីបុណ្យភ្ជុំបិណ្ឌនៅថ្ងៃអង្គារក្តីប៉ុន្តែមនុស្សម្នាជាច្រើនបានធ្វើដំណើរទៅកាន់ស្រុកកំណើតចាប់តាំងពីថ្ងៃសៅរ៍ឬអាទិត្យបូករួមទាំងយើងក្តីឈប់សម្រាកទិញអីញ៉ាំបានមួយសន្ទុះយើងក៏បញ្ញាប់ចេញដំណើរតទៅមុខទៀតដោយសារតែចម្ងាយផ្លូវសម្រាប់ថ្ងៃនេះគឺនៅសល់ប្រហែលជា200គីឡូម៉ែត្រទៀតយប់មិញខ្ញុំដេកអត់លក់ទេដោយសារតែសប្បាយចិត្តបានចេញទៅរៀបហើយព្រឹកមិញហ្នឹងងើបពីព្រលឹមទៀតប៉ុន្តែដូចជាអត់មានងងុយដេកអីទេពេលដែលជិះម៉ូតូហ្នឹងប៉ុន្តែសម្រាប់ថ្ងៃនេះយើងមានចម្ងាយផ្លូវរហូតដល់330គីឡូម៉ែត្រដើម្បីធ្វើដំណើរជិះ100គីឡូម៉ែត្រដំបូងហ្នឹងគឺអត់សូវមានងងុយដេកទេប៉ុន្តែនៅពេលដែលជិតដល់ពោធិ៍សាត់រៀងងងុយដេកខ្លាំងអញ្ចឹងក៏ចុះផឹកដូងដេកលេងប្រហែលជា20នាទីសិនមុននឹងបន្តដំណើរទៅមុខទៀតយើងទៅដល់ពោធិ៍សាត់ប្រហែលជាខ្ទង់ម៉ោង11ឈប់ចាក់សាំងនៅ PTT ហើយទៅទិញបាយនៅ7ញ៉ាំមកទៅសម្រាប់អាហារថ្ងៃត្រង់របស់យើងហើយម៉ោងប្រហែលជា11កន្លះយើងក៏ចាប់ផ្ដើមបន្តដំណើររបស់យើងបន្តទៀតទៅកាន់វាលវែងគិតថាដើរលេងខែភ្ជុំអញ្ចឹងមេឃវារៀងត្រជាក់ដោយសារមានភ្លៀងតែថ្ងៃដែលខ្ញុំទៅតាមផ្លូវហ្នឹងគឺមេឃអត់សទុំសោះហើយបើកថ្ងៃក្តៅចេះតែម្ដងដើម្បីធ្វើដំណើរទៅស្រុកវាលវែងយើងត្រូវធ្វើដំណើរតាមផ្លូវជាតិលេខ55ដែលបំបែកពីផ្លូវជាតិលេខ5ហួសក្រុងពោធិ៍សាត់បន្តិចជិះជិតដល់រង្វង់មូលប្រម៉ោយខ្ញុំក៏ឈប់សម្រាកនៅតូបចាប់ហួយមួយផឹកទឹកហើយទិញអីផឹកបន្តិចដោយសារតែថ្ងៃហ្នឹងមេឃក្តៅខ្លាំងមែនទែនទេសភាពនៅតាមផ្លូវពិតជាស្អាតមែនទែនហើយនេះក៏ជាលើកទី1ដែរដែលខ្ញុំបានធ្វើដំណើរមកកាន់វាលវែងនិងភ្នំ1005ដោយសារតែខ្ញុំក៏មកតាំងពីឆ្នាំមុនប៉ុន្តែមិនដែលមានឱកាសបានមកសោះម៉ោង2ថ្ងៃត្រង់យើងក៏បានមកដល់រង្វង់មូលប្រម៉ោយតែស្ដាយដែរដែលយើងអត់បានឈប់ចុះថតរូបដោយសារតែយើងបញ្ញាប់ទៅដល់រីសតនិងអាលបានដើរលេងនៅភ្នំ1005ទៀតទីបំផុតនៅតាមផ្លូវក៏មានភ្លៀងធ្លាក់តិចតួចល្មមធ្វើឲ្យមេឃរៀងត្រជាក់បន្តិចម៉ោងប្រហែលជា2កន្លះយើងក៏បានធ្វើដំណើរមកដល់រីសតដែលខ្ញុំគេងនឹងហើយយប់ហ្នឹងគឺខ្ញុំគេងនៅដុំឡានសម្រាប់បានបន្តិចមិនបង្អង់យូរយើងក៏បានជិះម៉ូតូមកកាន់ផ្លូវអន្ទង់អាងបន្តទៀតដោយគម្រោងយើងគិតថានឹងមកមើលទេសភាពពពកបាំងភ្នំពេលភ្លៀងធ្លាក់នោះទេក៏ប៉ុន្តែជំនួសមកវិញនៅទិដ្ឋភាពថ្ងៃលិចយ៉ាងស្រស់ស្អាតយើងក៏ចង់ធ្វើដំណើរទៅកាន់តំបន់ថ្មដែរទៀតតែដោយសារតែមេរៀងល្ងាចយើងក៏បានបកត្រឡប់មកក្រៅវិញ
នៅតាមផ្លូវក៏មានចំណុច view point ជាច្រើនដែលអ្នកធ្វើដំណើរអាចចុះមកមើលទេសភាពពីលើភ្នំនេះទេសភាពថ្ងៃលិចនៅតំបន់នេះពិតជាស្អាតមែនទែនដោយយើងអាចមើលឃើញពន្លឺព្រះអាទិត្យជះមកលើភ្នំមួយទៀតដែលយើងគិតថាប្រហែលជាភ្នំទំពរធ្វើដំណើររៀងយូរក៏ពេលក៏ចាប់ផ្ដើមឃ្លានជម្រើសអាហារល្ងាចនេះគឺសាច់អាំងបែបកូរ៉េនៅការីរីសតយើងបានកំងឈុតតូចដើម្បីញ៉ាំ2នាក់ដែលរសជាតិនិងតម្លៃគឺអាចទទួលយកបានជាពិសេសនៅពេលដែលបានញ៉ាំអាហារឆ្ងាញ់បន្ទាប់ពីជិះម៉ូតូបានផ្លូវឆ្ងាយពេញមួយថ្ងៃសួស្តីអ្នកនាងអញ្ចឹងថ្ងៃហ្នឹងថ្ងៃទី2នៅវាលវែងយប់មិញខ្ញុំដេកនៅ The Dormland ហ្នឹងហើយថ្ងៃហ្នឹងដែរយើងព្រឹកហ្នឹងយើងទៅដើរលេងនៅកាហ្វេភ្នំហើយប្រហែលជាទៅដេកនៅ Pailen យប់ហ្នឹងជិះកាត់តាមសំឡអញ្ចឹងតែអត់ច្បាស់ថាយើងទៅដេកនៅបាត់ដំបងឬក៏ Pailen តាមពេលវេលាជាក់ស្ដែងថាអ្នកយើងអាចមានពេលជិះដល់បាត់ដំបងហើយហ្នឹងមិនសមមិញតាំងពីដល់ថ្ងៃនេះមកអត់មានភ្លៀងទេនៅនេះតែតាមផ្លូវជិះមកមានភ្លៀងបន្តិចអញ្ចឹងនិយាយទៅក្តៅតិចដែរនេះខ្ញុំមកមុខខ្ញុំអត់ដឹងទេព្រឹកឡើងមេឃក្តៅមែនតើតាំងពីម្សិលមិញហ្នឹងហើយអូខេមានតែប៉ុណ្្នឹងព្រឹកមកស៊ីដែរហ៎ព្រឹកមកស៊ីដែរខ្លាចស៊ីជិះទៅដល់តែងស៊ីណាចុះយ៉ាចេញទៅទិញបាយព្រឹកហ្នឹងដូចថាតើនៅដុំឡើយនេះដូចជាអត់មានអីញ៉ាំជិះទៅទិញបាយព្រឹកយកញ៉ាំសាខានស្រីដេកតនៅទេ Let's go ចេញមកដល់ផ្លូវធំហើយដើរទៅទិញបាយញ៉ាំទៅដោយសារតែយើងមកដល់ទីនេះពេលល្ងាចហើយអញ្ចឹងម្សិលមិញនេះខ្ញុំអត់បានមើលតាមផ្លូវទេថាម្ដុំនេះមានកន្លែងណាខ្លះមានលក់អីញ៉ាំទីបំផុតខ្ញុំក៏ជិះឃើញហាងបាយមួយនៅជិតសាលាបឋមសិក្សាដីក្រហមហាងនេះមានភ្ញៀវច្រើនគួរសមដែរដែលខ្ញុំគិតថាប្រហែលជាហាងបាយមួយដែលអ្នកមកលេងទីនេះតែងតែមករកអាហារពេលព្រឹកដើម្បីញ៉ាំព្រឹកនេះដែរមេឃនៅតែបើកថ្ងៃយ៉ាងក្តៅដែលមិនខុសពីម្សិលមិញញ៉ាំបាយព្រឹករៀបចំអីវ៉ាន់បន្តិចបន្តួចហើយក៏ដល់ម៉ោងដែលយើងបន្តលុកលុយនៅតំបន់នេះទៀតនៅតាមផ្លូវយើងក៏ឆ្លៀតនិយាយគ្នាពីនេះពីនោះជាពិសេសថ្ងៃលិចនៅពេលល្ងាចមិញយើងបានជិះកាត់កាហ្វេភ្នំតែសម្រាប់ចិត្តអត់ចូលវិញដោយសារតែម្សិលមិញបានជិះឃើញហាងកាហ្វេតូចមួយបែប slow bar នៅជិតផ្លូវអន្ទង់អាំងយើងចូលចិត្តបរិយាកាសនៅហាងកាហ្វេនេះដោយសារតែវាមានលក្ខណៈ minimalist and cozy ខ្យល់ត្រជាក់តិចៗបូករួមជាមួយនឹងតន្ត្រីបែប acoustic ពិតជាស័ក្តិសមសម្រាប់ការចំណាយពេលវេលាជជែកគ្នាពីនេះពីនោះត្រឡប់មកដល់ផ្ទះវិញហើយអង្គុយកាត់វីដេអូទៅភ្លេចសាកសួរម្ចាស់ហាងថាម៉េចបានជាគាត់ដាក់ឈ្មោះហាងនោះថា Monco Cafe ភេសជ្ជៈនៅទីនេះមានរសជាតិអាចទទួលយកបានប៉ុន្តែអ្វីដែលបន្ថែមពីលើនោះទៀតគឺទេសភាពនិងបរិយាកាសដែលនៅក្នុងតំបន់នេះការនៅឃើញចូលជាងកោមួយអូស្វាយយ៉ាងនេះគេនៅហើយដៃគូជាងកោមួយអូទៅសោះ
thầy sáng cùng sáng tụi mơ mai còn sáng ít tụi mơ mai là tết xin tôi về nhà ấy chỉ về nhà ấy có tinh khoa sẽ món gì đặc quá cô cái ở chi lên ít hay cô ní chị Liên con tao bái con với từ sáng học ấy phá đi rất về chị mà với nhau ở gì với chị từ sọc giờ mình lời chỉ là xui mà chị hay hơn ngạt thì biết câu sẽ đúng ở chị từ người đó vài thì có bao tập bè một người tập Được xíu mua mấy cái ឃើញទស្សនវិជ្ជាបែបនេះស្រាប់តែនឹកឃើញពាក្យមួយឃ្លាដែលមនុស្សជាច្រើនធ្លាប់និយាយថាពួកគេមានក្តីសម័យចង់បើកហាងកាហ្វេតូចមួយនិងរស់នៅបែបសាមញ្ញនៅពេលចាស់ទៅជឿថាមនុស្សមួយចំនួនប្រកាសជាស្ងើចសរសើរនិងចង់បានជីវិតដូចបងម្ចាស់ហាងនៅពេលដែលបានមកដល់នៅទីនេះ អ្វីដែលពិសេសទៀតនោះនៅទីនេះក៏មាន free តែខ្ញីផងដែរនៅពេលដែលយើងបានផឹកទ្រីងរបស់យើងអស់ម៉ោង 7:12 ថ្ងៃត្រង់យើងក៏ត្រឡប់ទៅកាន់ resort របស់យើងវិញដើម្បីរៀបចំអីវ៉ាន់ទៅកាន់ទិសដៅបន្តរបស់យើងទៀតនៅថ្ងៃនេះហើយយើងនឹងសង្ឃឹមថានឹងបានមកលេងកាហ្វេនេះម្ដងទៀតនៅពេលក្រោយ Est-ce que depuisខ្ញុំ elite battere